ហើយយើងស្មាននេះទៅទិញម្យ៉ាមយមមកឡងស្បែកប្រាំងគេ5ចាស់ផ្ញើគេកាហ្នឹងបើបើបើ ចុះម៉ែអត់មើលអីខ្ញុំពងរៀបអីដែរ មើលវានិយាយឯងសួរត្រឹមត្រូវវាឆ្លើយអញ្ចឹងអានេះវាអន់ចិត្តរឿងអីហ្មងហើយកាហ្នឹងវាមិនថ្ងៃហ្នឹងតាំងថ្ងៃមកមិនមុខរៀងសពោដល់ហើយកាហ្នឹងតាំងពីអត់មេស្រស់មកធ្វើការមកប្រហែលថ្ងៃហ្នឹងរៀងកោដល់ការងារសូមឲ្យតែអាមុខមុខផ្ទះក៏ដោយសូមឲ្យតែអាការរៀបបានផ្ញើគេក៏ដោយមុខដូចរៀងកញោដល់ហើយកពត50គូជាងយិក50គូ ធ្វើការតាំងព្រឹកទូស្មាននេះហើយហត់ចង់ងាប់ហើយមើលលឿនស្បែកប្រាំងខ្មែរឡើងថ្លៃ មែនហើយស្បែកប្រាំងខ្មែរឥឡូវរៀងឡើងថ្លៃបន្តិចប៉ុន្តែអីទេដោយសារតែវាគឺជាផលិតផលរបស់ខ្មែរយើងយើងជាកូនខ្មែរគួរតែគ្រប់គ្រងអ្វីដែលជាផលិតផលរបស់ខ្មែរអាការមានសង្គ្រាមម្នាក់ម្នាក់អួតអេងក្អាងបើសិនជាមានផលិតផលរបស់ខ្មែរនឹងជួយគ្រប់គ្រងដល់ឥឡូវមានហើយរៀងថ្លៃបន្តិចម្នាក់ម្នាក់រៀងល្អូម្លេះឧទាហរណ៍ដូចស្បែកប្រាំងអញ្ចឹងយើងថ្លៃជាងគេបន្តិចយើងទ្រាំប្រើទៅចុះបើយើងនាំចូលនាំចូលមកធូរថ្លៃក៏ប៉ុន្តែមានអ្នកណាមានប្រទេសគេដែរចុះបើយើងជួយគ្រប់គ្រងរបស់ខ្មែរយើងមិនខ្មែរយើងមានបានទេមិនកូនខ្មែរយើងមានបាន អញ្ចឹងថ្ងៃក្រោយគាត់នឹងនាំម៉ាស៊ីនធំធំមកផលិតដូចជាពវៀនសបកគ្រឿងអ្វីផ្សេងៗសម្រាប់ម៉ូតូយើងមិនជោគជ័យហ៎បងប្អូន មែនតាមី ដូចជាស្បែកប្រាំងខ្មែរយើងនេះអញ្ចឹងប្រើមិនកើតគេដូរវិញបានតើហើយបើដាក់ទៅមានបញ្ហាអីគេដូរជូនយើងវិញតើមានតែបញ្ហាស្អី មីគេនឹងចេញបានប៉ុន្មានគូ បានប្រហែលគូស្អីមួយរយៈនេះលែងសូវដាច់ហ្នឹងយូរយូរទៅគាំទ្រផលិតផលរបស់ថៃទៀតហ្នឹងបែបភ្លេចខ្លួនអស់ម្នាក់ម្នាក់អារបស់ខ្មែរអីដាច់ទៅដំបូងឯងដល់យូរយូរទៅលែងដាច់អស់លីងស្ងាត់ឈឹងហ្មងឥឡូវបានណាពីណាគាំទ្រមិនគាំទ្រអត់ចាំតគេបាញ់មកប្រាវទៀតទើបគាំទ្រទៀតមែនហត់ឥឡូវយើងស្មាននេះទៅទិញម្យ៉ាមយមទិញឲ្យហត់ដងមក មីមួយថ្ងៃមិនព្រមអញ្ចឹង អានេះដល់ពេលទិញម្យ៉ាអញ្ចឹងអាញឹមហ្មងហ៎